សួស្តីបងប្អូនអរគ្នាក្នុង Facebook ថ្ងៃហើយមួយmobile technology សូមធ្វើការបង្ហាញជូនជាមួយនឹងកន្លឹះ2គឺតាក់ទងជាមួយនឹងការ Respring ទូរស័ព្ទ iPhone ដែលមិនចាំបាច់ jailbreak ឬមួយក៏ត្រូវការ counter អ្វីទាំងអស់រាល់ពេលដែលបងប្អូនអរគ្នាប្រើទូរស័ព្ទរបស់បងប្អូននេះយូរទៅវាមានការតាក់ឬមួយក៏យឺតឬមួយក៏ធុងកាំងស្អិតអីអាចធ្វើការ Respring វាចោលទៅដើម្បីឲ្យទូរស័ព្ទទាំងអស់នោះត្រឡប់មកជាដើរធម្មតានិងងាយស្រួលវិញបាទអញ្ចឹងមកខាពីវីដេអូសូមអញ្ជើញទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទក្នុងករណីដែលបងប្អូនអរគ្នាមានកម្មវិធីច្រើនឬមួយក៏ប្រើយូរទៅវាអាចធ្វើឲ្យម៉ាស៊ីនរបស់បងប្អូនអរគ្នាមានឡើងកម្ដៅឬមួយក៏ប្រើយូរទៅវាអាចនឹងស្អិតមានន័យថាអូសទៅវាអត់សូវ smooth ទេបាទអូសទៅអត់សូវ smooth អញ្ចឹងឬមួយក៏យើងប្រើប្រាស់នៅ keyboard វាយកម្មវិធីណាមួយក៏ដូចជា message អីមួយទៅវាអត់សូវដើរស្រួលបាទវាយទៅវាអត់សូវ smooth អញ្ចឹងទេពេលខ្លះវាវាយទៅវាធុងតាក់អញ្ចឹងបងប្អូនអរគ្នាអាចធ្វើការ Respring វាចោលមួយសារនៅក្នុងកន្លឹះនៅក្នុងការ Respring នេះគឺខ្ញុំសូមបង្ហាញជូន2គឺទី1បងប្អូនអរគ្នា lock អញ្ចឹងទៅបាទបងប្អូនអរគ្នាគាត់អូសមកកន្លែងកាមេរ៉ាទាញឡើងមកលើបាទទាញអា CC ឡើងមកលើចូលទៅក្នុង Casio បាទចុចប៊ូតុងបិទឲ្យជាប់អូខេចុចខ្វែងម៉ាស៊ីននឹងធ្វើការ Respring តែម្ដងបាទពេលដែលវា Respring នេះគឺវាកំពុងតែសម្អាតឡើងវិញនៅកំតិចកំទីនៅបញ្ហាផ្សេងៗដែលកើតមានឡើងបាទនេះគឺជាកន្លឹះ Respring ទី1នឹងជាកន្លឹះ Respring ទី2គឺយើងធ្វើអញ្ចេះវិញបាទឧទាហរណ៍បងប្អូនអរគ្នាបើកមកដល់ Home Screen បាទអូសចូលមកដល់កន្លែងនេះបងប្អូននេះអូសតម្លាក់ណាកន្លែងម៉ោងនេះអូសកន្លែងម៉ោងនេះយកដៃសង្កត់នៅកន្លែងហ្នឹងឲ្យជាប់ហើយចុច Home Screen មួយសង្កត់យ៉ាងឲ្យជាប់ណាចុច Home Screen មួយដៃខ្ញុំណាអូខេវានឹងចាញ់ keyboard បងប្អូនអរគ្នាអូសតម្លាក់មកវានឹងធ្វើការ Respring នេះគឺជាវិធីសាស្ត្រ Respring ទាំងពីរយ៉ាងគឺអាចប្រើបានចាប់ពី version 10ឡើងលើគ្រប់ទូរស័ព្ទទាំងអស់ហើយវាអាចធ្វើឲ្យទូរស័ព្ទបងប្អូនអរគ្នាដើរស្រួលជាងមុនបើសិនជាបងប្អូនអរគ្នាមានបញ្ហាបន្តិចបន្តួចដែលខ្ញុំបានរៀបរាប់ពីខាងលើបាទអរគុណច្រើនចំពោះការតាមដានទស្សនាជាចុងក្រោយបើសិនជាបងប្អូនត្រូវការទូរស័ព្ទល្អៗបាទ 99% មានទាំង iPhone Samsung ព្រមទាំង Huawei និង accessory ជាច្រើនទៀតអាចធ្វើការទទួលមកកាន់ page ក្នុងតម្លៃថោកសមរម្យដឹកជញ្ជូន25ខែក្រោយថ្លៃបាទអរគុណច្រើនជំរាបលាបាយបាយ